ណាលោកតាយល់យ៉ាងណាចំពោះសិស្សរៀន3ឆ្នាំអត់ស្គាល់ឈ្មោះគ្រូរៀន30ឆ្នាំមិនស្គាល់ឈ្មោះគ្រូក៏អត់បញ្ហាដែរឥឡូវតាសួរឯងតូនេះឯងរៀនចេះដឹងឬស្គាល់ឈ្មោះគ្រូមួយណាចៅសម្លាញ់ចៅឯងរៀនសម្រាប់ស្គាល់ឈ្មោះគ្រូឬរៀនសម្រាប់ចេះដឹងអញ្ចឹងការរៀនសម្រាប់ចេះដឹងណាការរៀនសម្រាប់ចេះដឹងដោយមិនបាច់ស្គាល់ឈ្មោះគ្រូគឺជារឿងអត់មានកំហុសទេជារឿងអត់មានកំហុសទេរឿងអត់មានអីខុសទេណារឿងអត់មានអីខុសទេដូច្នេះឲ្យកុំមកនិយាយអីណារៀន3ឆ្នាំអីរៀន30ឆ្នាំក៏ដោយហើយមើលតានេះតាអត់ស្គាល់ឈ្មោះគ្រូតែតារៀនចេះតាអត់ស្គាល់ឈ្មោះគ្រូ OK តែតារៀនចេះ OK តារៀនចេះ OK តារៀនឥឡូវតាអត់ចាំឈ្មោះគ្រូទេតែតារៀនចេះដូច្នេះការដែលរៀនចេះការដែលយើងរៀនយកចេះមិនបាច់ស្គាល់ឈ្មោះគ្រូទេកុំថាឡើយរៀន3ឆ្នាំកុំថាឡើយរៀន3ឆ្នាំរៀន30ឆ្នាំក៏ដោយមិនចាំបាច់នឹងស្គាល់ឈ្មោះគ្រូទេគ្មានកំហុសតតែសោះក្នុងការរៀនមិនស្គាល់ឈ្មោះគ្រូឲ្យតែចេះនៅអាមេរិកនេះគ្រប់ម៉ោងគេដូរគ្រូមិនចាំបាច់ស្គាល់ឈ្មោះគ្រូទេឲ្យតែរៀនចេះអញ្ចឹងសិស្សដែលរៀន3ឆ្នាំមិនចាំឈ្មោះគ្រូមិនមែនជាបញ្ហាទេមិនមែនជាបញ្ហាឡើយណាដូច្នេះកុំទៅចោទប្រកាន់គេណាតារៀន10ឆ្នាំអត់ចាំឈ្មោះគ្រូទេតែតារៀនចេះអ្នករៀនណាអត់តម្រូវការឲ្យស្គាល់ឈ្មោះគ្រូទេគឺចេះដឹងមុខវិជ្ជារបស់ខ្លួនណាសិស្សរៀនពូកែយ៉ាងណាក៏ចាំដែរជាការគោរពអត់ទេគ្មានវិន័យតម្រូវទេតូនេះកុំបង្កើតវិន័យពីដុំអាចកុំបង្កើតវិន័យពីដុំអាចការគោរពគ្រូនៅសម័យខ្ញុំអត់ដែរសួរឈ្មោះគ្រូទេឲ្យតែឃើញលោកគ្រូអ្នកគ្រូគឺដើរអោនដូច្នេះកុំបង្កើតវិន័យពីដុំអាច OK តូនេះកុំទៅរករឿងគេក្មេងម្នាក់ដែលសិតសក់វះមុខនេះគ្នានិយាយបញ្ចេញមតិទេកុំទៅរករឿងគេហើយកុំទៅថាគេនឹងវាអន់ជាងយើងអីគេរៀន3ឆ្នាំអត់ស្គាល់មុខគ្រូតារៀន30ឆ្នាំអត់ចាំឈ្មោះគ្រូទេហើយរឿងគោរពគ្រូពីដើមណាឲ្យតែគេឃើញលោកគ្រូអ្នកគ្រូគេអោនក្បាលគេអោនក្បាលអេងផល្លាខ្ញុំមិនមែនពួកម៉ាក់អ្នកឯងទេណាអត់ទេ sorry ពួកម៉ាក់ដេញចាញ់ឡើយហើយ OK ខ្ញុំមិនមែនពួកម៉ាក់អ្នកឯងទេកុំអីណាពួកម៉ាក់អីនេះកុំមកភ្លើមួយខ្ញុំខ្ញុំអត់មានពួកម៉ាក់ច្រើនទេនៅ YouTube នៅ Facebook យ៉ាងច្រើនមាន2នាក់ប៉ុណ្្នឹងឯង OK ខ្ញុំអត់ស្គាល់អ្នកឯងទេកុំមកពួកម៉ាក់អីជាមួយខ្ញុំណាបើមិនគោរពខ្ញុំឲ្យទៅខ្ញុំអត់ថាទេប៉ុន្តែមកឯងស្អីពួកម៉ាក់អីអាចក្បីអីខ្ញុំអត់ត្រូវការទេ OK អេងផល្លាអត់ត្រូវការអញ្ចឹងសូមបញ្ជាក់អារឿងនឹងកុំឲ្យអីឯងស្អីណាគ្រាន់តែគេនិយាយថារៀន2 3ឆ្នាំគេអត់ចាំឈ្មោះគ្រូនឹងទៅប្រកាន់គេអីនឹងឯងស្អីទេការគោរពគ្រូពីដើមអត់ដែលស្គាល់ឈ្មោះគ្រូទេណាពីដើមអត់ស្គាល់ឈ្មោះគ្រូទេខ្ញុំអត់ស្គាល់ឈ្មោះគ្រូខ្ញុំទេតែឲ្យតែឃើញអ្នកគ្រូនិងលោកគ្រូគឺយើងដើរកាត់យើងត្រូវអោនអត់ចាំបាច់ស្គាល់ឈ្មោះគាត់ទេអត់មានវិន័យទេកុំមកឯងអីណាសិស្សរៀនបកែស្គាល់ឈ្មោះគ្រូអីអត់ទេអត់ទេអត់ចាំបាច់ទេ OK ណាអាហ្នឹងអញ្ចឹងជំរាបសួរជំរាបសួរលោកតាបានទៅទស្សនាអត់ទេកូនអត់បានទេលោកតាធ្វើម៉េចទៅចាញ់ពីមនុស្សអែបអបឆ្លើយហើយលោកតារាល់ថ្ងៃរៀនមហាវិទ្យាល័យវិទ្យាសាស្ត្រឆ្នាំទី1តែខ្ញុំលងខ្លួនរៀនឆ្នាំទី3អក្សរសាស្ត្រអង់គ្លេសអក្សរសាស្ត្រអង់គ្លេសល្អហើយពេលមករៀនវិទ្យាសាស្ត្រយើងចេះល្អយើងចេះអញ្ចឹងអត់មានអីខាតទេកូនណា OK តើយល់យ៉ាងណាចំពោះកូនដែលមានជីវភាពពិបាកហើយត្រូវបង្ខំចិត្តឈប់រៀនមកសងបំណុលគ្រួសារចិញ្ចឹមគ្រួសារបើសិនណាជាជួយបានក៏ជួយតែមិនត្រូវបោះបង់ការរៀនសូត្រទេបើម្ដាយឪពុកបង្ខំដើរចេញពីគ្រួសារហ្នឹងទៅប្រាប់ថាជាពាក់ខ្ញុំជួយសងតែបើឲ្យខ្ញុំឈប់រៀនមកសងបំណុលម៉ែឪខ្លួនឯងខ្ញុំសុំទោសខ្ញុំអត់លងអត់លេចទូកជាមួយទេនិយាយប៉ុណ្្នឹងឲ្យដើរចេញហ្មងរលុយបានផ្ញើឲ្យគាត់ទៅ យើងអត់ភ្លេចគុណគាត់ទេប៉ុន្តែកុំឲ្យគាត់អូសយើងឲ្យលិចទូកជាមួយគាត់ស្ដាប់បានទេចៅយើងនៅតែស្រឡាញ់នៅតែគោរពគាត់តែយើងមិនត្រូវលិចទូកងាប់ជាមួយគាត់ទេជីវិតយើងនៅវែងឆ្ងាយទៀតបើគាត់ថាឯងអញបង្កើតមកសងគុណអញត្រូវតែជួយរកស៊ីសងបំណុលអញឈប់រៀនទៅថាអត់ឈប់ទេខ្ញុំរកលុយបានតិចតួចខ្ញុំជួយម៉ែឯងឲ្យឯងជួយសងបំណុលគេជាមួយខ្ញុំបើសិនណាជាឲ្យឯងម៉ែឯងគៀបសង្កត់ខ្ញុំឲ្យខ្ញុំឈប់រៀនខ្ញុំដើរចេញឬក៏បើឪនឹងគាត់កាចទេមិនបាននិយាយទេដើរចេញបដៅឈប់នៅជាមួយហើយរកលុយបានផ្ញើឲ្យគាត់ទៅចាំឲ្យច្បាស់ណានៅពេលដែលទូកម៉ែឪយើងលិចយើងអត់ត្រូវលិចទូកជាមួយគាត់ទេបើយើងនៅរស់យើងសងយើងជួយគាត់បានអញ្ចឹងណាអានឹងអញ្ចឹងរៀនបានតិចមិនបានចប់សកលត្រូវចាប់យកភាសាបរទេសមានអង់គ្លេសឬចិនកូរ៉េកាន់តែល្អរៀនជំនាញរោងជាងមួយយ៉ាងដែរតែត្រូវតែរៀនខ្ញុំឃើញក្រុមហ៊ុនផ្នែកដឹកជញ្ជូនដឹកទំនិញពីក្រៅប្រទេសមួយចំនួនយ៉ាក៏បិទទៅវិញតែកត្តាឲ្យក្រុមហ៊ុន Logistics នោះរលំមានច្រើនណាកូនមូលហេតុមានច្រើនយ៉ាងណាស់ក្រុមហ៊ុន Logistics អាលំក៏មានក្រុមហ៊ុនដតីហាងកាទៀវហាងលក់បញ្ឆៅអាលំក៏មានដែរនិយាយមិនអស់ទេណាកូនលោកតាបងខ្ញុំដួលម៉ូតូបាក់ដងកំបិតស្រីនៅស្រឡាញ់ទៀតអត់បងចៅឯងអត់មានមកសុំចៅឯងឲ្យមកសួរតាទេកុំខាតពេលបើខាតពេលតាខ្ជិលឆ្លើយបងឯងដួលម៉ូតូលើកលែងតែឯងចង់ទៅធ្វើគូសង្សារគាត់បានចៅឯងចេះតែសួរវាអត់មានតាក់ទងនឹងចៅឯងទេណាចៅសម្លាញ់អូខេខ្ញុំមានមិត្តភ័ក្តិជនជាតិវៀតណាមថាកាតព្វកិច្ចយោធាវៀតណាមថាកូនអ្នកមានមិនបានធ្វើយោធាទេលេះពិនិត្យសុខភាពអានស្រុកណាក៏មានដែរហ្នឹងអូខេស្រុកណាក៏មានដែរស្រុកណាក៏មានដែរណាស្រុកណាក៏មានដែរហ្នឹងអូខេស្រុកណាក៏មានដែរស្រុកណាក៏មានដែរតាខ្ញុំលក់បើក្រឡប់ទឹកក្រឡប់អាចខ្លាយជាអ្នកមានទេបានគ្រាន់តែចាំកាពះมันអាចខ្លាយទៅជាអ្នកមានទេកូនអើយណាសម្បត្តិប្រឡងជាប់គឺខំរៀនណាកូនណាហេតុអ្វីសង្គមយើងរឿងខ្លះមិនបានការល្បីខ្លាំងម្ល៉េះតែប៉ុណ្្នឹងព្រោះយើងចូលចិត្តតបែណាកូនណាយើងចូលចិត្តតបែណាតើលោកតាមានយោបល់អ្វីខ្លះសម្រាប់និស្សិតសាកលវិទ្យាល័យដើម្បីគេចចេញពីប្រទេសពុករលួយប្រទេសពុករលួយមានច្រើនគេចុះគេចឡើងមានតែនៅក្នុងបាតសមុទ្រអញ្ចឹងមិនមែននិស្សិតនឹងចេះតែគេចបានទេអ្វីដែលអាចទប់ទល់នឹងអំពើពុករលួយបានគឺនិស្សិតត្រូវរៀនឲ្យចប់បរិញ្ញាបត្រហើយខំរកការងារធ្វើអូខេអានឹងអញ្ចឹងកាលខ្ញុំនៅរៀនខ្ញុំមិនដែលខ្វល់ទេរឿងយកមុខយកមាត់ជាមួយគ្រូលោកតាបើគោរពសំពះគឺធ្វើតាមទម្លាប់តែបើទៅយកចិត្តចង់បានបន្ទុកគឺមិនដែលទេខ្ញុំក៏អញ្ចឹងដែរខ្ញុំអត់ដែលធ្វើអញ្ចឹងទេកូនលោកតាខ្ញុំទៅទី12ហើយបងខ្ញុំទៅតែថ្នាក់ទី12ហើយវាមិនខំរៀនទេលេងតែហ្គេមគួរបដៅបែបណាធាក់ថែមឲ្យវាទៅលេងហ្គេមទៅហើយដល់ពេលវាធំតាំងក្តីឡើងកុំនៅចិត្តវាទុកឲ្យវាស៊ីបបរជាមួយអំបិលទៅបើវាចូលចិត្តហ្គេមយើងជួយវាអត់បានទេលឹមសុកលៀងកុំសុំបីតែប្អូនយើងសំបីតែឪពុកយើងក៏យើងជួយអត់បានដែរអញ្ចឹងធាក់ក្បាលចោល There are a lot of cyber security needed in our society ទោះបី needed អ្វីក៏ដោយការងារហ្នឹងវាអត់មានប្រាក់ខែគេអត់ជួលយើងគេជួលតែគ្នាគេអាហ្នឹងយើងក៏អត់តែប៉ុណ្្នឹងឯង Can you describe the situation Operation Eagle Pull by US Army? No. Almost 50 years ago. You can find book or story on Google to read. Don't need to spend time talking about that. Okay? អាហ្នឹងជាការជា withdrawal ពីសង្គ្រាមនៅវៀតណាមអត់មានអីធំដុំទេណាតាខ្ញុំស្អីចេះតាហេតុអ្វីនយោបាយខ្មែរគេធ្វើបានយូរអញ្ចឹងនេះគេអ្នកធ្វើនយោបាយកូនណា I'm working on IT networking keep learning okay លោកតាក្បាលលោកតាដូចពងក្តោអញ្ចឹងក្បាលអញ្ចឹងហើយដែលមកនៅស្រុកអាមេរិកនេះហើយធ្វើ show បានលុយរាប់ម៉ឺនមកពីក្បាលអញ្ចឹងចំណែកក្បាលឯងវិញដូចក្តិតក្បី ក៏ដូចក្តិតក្បីហ្នឹងឥឡូវអស់ក្បីហើយអត់មានណាចង់មើលទេយល់នៅចៅក្បាលឯងដូចក្តិតក្បីក្បាលតតក្បាលតាដូចក្បាលក្តោរំមកដូចក្បាលក្តោហើយបានរលុយបានចាយអញ្ចឹងឯងប្រញាប់ទៅរកពឹងឲ្យគេដំក្បាលហើយដូចក្បាលក្តោដែរទៅ OK តាស្ដាប់បងភ័ណ្ឌអត់គាត់ធ្វើការជាស្អីទេមិនតនេះលុបបាត់ហើយតាមមើលវីដេអូតាយូរហើយទៅរក account តាឃើញ OK ប្អូនខ្ញុំវាលេងតែមន់គួរហាមវាមិនកុំហាមឲ្យវាលេងទៅហើយដល់ពេលធំឡើងយើងនៅឲ្យឆ្ងាយពីវាកុំឲ្យបាក់ចាំវាណាបើកម្ពុជាធ្វើសង្គ្រាមដូចរដ្ឋនេះលឿនមែនចេះលឿនណាស់លឿនណាស់អានអត់តន់អានអត់តន់ហើយមើលមិនតន់ទៀតណាណាអឺលោកតាផ្អាករៀនមួយរយៈឥឡូវចាប់ផ្ដើមរៀនវិញប៉ុន្តែមិនសូវមានអារម្មណ៍រៀនតើគួរធ្វើបែបណាសង្កត់ខំប្រឹងអត់ធ្មត់ដើម្បីរៀនណាកូនណាអានោះអញ្ចឹងងាកមកធុបវិញលោកតាបងខ្ញុំដួលម៉ូតូឆ្លើយហើយលោកតាធ្វើម៉េចទៅចាញ់ពីមនុស្សអែបអបនិងយកឈ្នះមនុស្សអែបអបឆ្លើយហើយគឺសង្កេតឃើញហើយកុំខ្សែគប់ជាមួយខ្ញុំមានមិត្តភ័ក្តិវៀតណាមឆ្លើយហើយណាកាលខ្ញុំនៅរៀនឆ្លើយហើយថៃឆ្លៀនពៀនរាល់ថ្ងៃណាត្រឹមត្រូវហើយយើងត្រូវប្រយ័ត្នខ្លួនចិនបានប្រកាសដាក់ទណ្ឌកម្មសងសឹកលើក្រុមហ៊ុនអាមេរិក10តើមានប្រសិទ្ធភាពទេមានមានមិនអត់ទេចិនគេធំដែរណោះ Bro ហេងតើ trade ចំណេញទេលោកតាអាលីសួរតាកូនអាព្រាមសម្បត្តិទៅដឹងហើយ Royal Enfield Interceptor ក្នុងន័យថាខ្ញុំត្រូវតែធ្វើជាមនុស្សម្នាក់តែគួរតែទប់ស្កាត់ពួកគេវាលោតទៅបាត់ហើយខ្ញុំមើលអត់ទាន់អានសុំទោស Royal Enfield មានកម្រិតមួយគឺមិនចង់ធ្វើការរាជការទេហើយនេះក៏ជាគំនិតឪពុកម្ដាយដោយហេតុនេះខ្ញុំមិនចង់រួមចំណែក OK កុំនិយាយប្រាប់គេគិតតែពីខំប្រឹងធ្វើតាមចិត្តរបស់ខ្លួន Shadow the UNCLOS អាចជួយដោះស្រាយចំនួនជួយឲ្យតែយើងទីទូទូលោកតាតាមខ្ញុំមើលផែនទីសមុទ្រទៅគឺមិនជាប់ទៅនឹងសមុទ្រអន្តរជាតិទេ ដើម្បីឆ្លងទៅដែនសមុទ្រអន្តរជាតិត្រូវឆ្លងដែនទឹកប្រទេសជិតខាងបាទ Shadow ចិនបានប្រកាសដាក់ទណ្ឌកម្មឆ្លើយហើយ Royal Enfield ក្នុងន័យថាដូចប្រាប់អញ្ចឹងណាកូនកុំមាត់ធ្វើអីធ្វើទៅដៅម៉ូនីលោកតាឆ្នាំក្រោយខ្ញុំចូលវិទ្យាសាស្ត្រពិតហើយអត់មានអីណែនាំទេខំរៀនណាខំរៀនណាកូនខំរៀនបាទនៅខាងខ្ញុំនេះម៉ោង10ព្រឹកកូនម៉ោង10ព្រឹកតើស្រីនីស្រឡាញ់ខ្ញុំអត់ចង់ឲ្យគេស្រឡាញ់ហ៎ទៅរកយាយយាយណាពេលគាត់រៀបអញសុំមួយចានមកឲ្យយកមកលាបក្បាលទៅចិត្តគេស្រឡាញ់លើសដើមកូនមកឯងនេះតលតលាបអាហ្នឹងបានគេស្រឡាញ់ណាអត់រៀនអត់សូត្រអីផងឯងចង់ឲ្យគេស្រឡាញ់ហ្មងតលតលាបរបស់យាយយាយអាហ្នឹងបានគេស្រឡាញ់លោកតាតើលោកតាយល់ថាខ្លួនឯងជាមនុស្សបែបណា ជាមនុស្សក្រីក្រឈឺហើយល្ងងខ្លៅណាតាជួយនិយាយពីសមរភូមិព្រៃច័ន្ទផងមិនបានថៃយកដីបានយើងវាយចាញ់គេមកឲ្យគេយកដីចាំបាច់និយាយទៀតអេនៅភ្លើទៀតប្រាប់ហើយតែវាយចាញ់គេដកគេយកដីហើយអញ្ចឹងយើងត្រៀមខ្លួនទៅវាយគេវិញចៅឯងគិតយឺតណាចៅចៅកុំគិតយឺតពេកណាចៅសម្លាញ់គិតឲ្យវាលឿនលឿនឡើងតាជួយណែនាំសភៅមួយចំនួនដែលតាគិតថាល្អអត់ទេតាប្រាប់ហើយអ្នកដែលពឹងគេឲ្យណែនាំសភៅអីហ្នឹងអ្នកហ្នឹងគ្មានអានខ្មោចយកអីទេអ្នកហ្នឹងគឺជាមនុស្សអត់ចូលចិត្តអានមនុស្សអត់ចូលចិត្តអានអត់ទេតែសួរគេសភៅណាល្អដូចពួកម៉ាក់ខ្ញុំអញ្ចឹងពួកម៉ាក់ខ្ញុំគេថាសភៅណាល្អអត់កូនណាហើយអញខ្ចីមើលមួយមកយកទៅបាត់ហើយអាមនុស្សនិយាយអញ្ចឹងវាមិនដែលអានសភៅទេចំណែកមនុស្សអានសភៅអត់ដែលទៅសួរគេទេណាខ្ញុំមានសភៅពេញផ្ទះនេះដោយសារខ្ញុំអត់ដែលមានដែលទៅសួរគេទេអញ្ចឹងចឹងឯងមិនមែនជាមនុស្សអានទេមិត្តភ័ក្ដិខ្ញុំឈ្មោះពន្លឺឈឺចិត្តនឹងរឿងស្នេហាហើយលែងចង់រៀនតើជួយប្រាប់វាបែបណាប្រាប់វាឲ្យទៅលុតពីលើស្ពានអាគីហ្សូណាឲ្យទៅឲ្យលឿនកុំឲ្យខាតបាយម៉ែឲ្យវាកុំឲ្យវាខាតបាយ OK ទៅអាគីហ្សូណាទៅជ្រោយចង្វា OK កុំឲ្យខាតបាយណាជនហៀងហ៊ុនសុំសភៅមួយក្បាលអត់ឲ្យទេ។ បើយកសៀវភៅវាយក្បាលអាហ្នឹងតែចិត្តតាធ្វើលោកតាបើប្តីយើងក្បត់ពីរដងគួរយកទៀតអត់ងាប់ចៅឯងយឺតហើយតែម្ដងគេលែងចោលហើយតែចាំដល់ពីរដងទេប្រញាប់លែងទៅលែងទៅហើយកុំមាត់លែងឲ្យស្រួលបួលជួលមេធាវីឲ្យប្រុចទៅឲ្យឆ្ងាយណាកុំឲ្យជាប់ជាពាក់ចិត្ត។